ដល់ខែដែលត្រូវក្តិចពេញប៉ោះហើយក្តិចចុងវាចោលអញ្ចឹងណាកុំឲ្យវាលោតទៀតព្រោះអីអានេះជាទូទៅនៅពេលដែលយើងដាំដល់ថ្ងៃដល់ខែគេទៅយើងត្រូវក្តិចចុងវាចោលអញ្ចឹងណានេះអាចុងចុងហ្នឹងកុំឲ្យវាលោតទៀតយើងក្តិចអាចុងហ្នឹងហ្មងកុំឲ្យវាលោតព្រោះអីជាទូទៅកន្លែងខ្ញុំគឺគេដាំភាគច្រើន8ទៅ9 8ទៅ9ថ្នាក់អញ្ចឹងណានៅពេលដែលផ្លែវានេះផ្លែនេះនៅពេលដែលផ្លែនឹងបាន8ឬក៏9ថ្នាក់ឬក៏9តងទៅគឺគេក្តិចចុងចោលហើយវាអាស្រ័យលើដើមប៉េងប៉ោះដែរបើសិនជាដើមប៉េងប៉ោះណាដែរវារៀងល្អវារៀងល្អវាអីចឹងទៅយើងអាចនេះយើងអាចទុកដល់10 10តងអីបើសាមុនខ្ញុំដាំទុកដូចជា11តងបានយើងក្តិចចុងចោលតែដោយសារនេះដើមវារៀងអត់សូវល្អអញ្ចឹងបានតែ8តងគឺយើងក្តិចចោលហើយអញ្ចឹងនៅពេលដែលយើងក្តិចតងអាក្តិចចុងចោលអញ្ចឹងទៅដើមប៉េងប៉ោះវាវាលែងលូតហើយវាលែងលូតហើយអញ្ចឹងវាត្រូវនៅទៅត្រឹមហ្នឹងហើយយើងតម្លាក់វាសាក្រោយត្រូវក្រោយទៅយើងបេះអាដល់ចុងហ្នឹងហើយតម្លាក់ដល់ក្រោមយើងនឹងដាំថ្មីបន្តទៀតអីអានេះជាទូទៅគឺអញ្ចឹងដាំនៅពេលដែលវាដល់ដំណាក់កាលមួយដែលយើងត្រូវក្តិចវាចោលអញ្ចឹងការងារលែងធ្វើសបោហើយចាប់ផ្ដើមរៀងអស់អញ្ចឹងណាដោយសារតែដើមវាលែងលូតហើយអញ្ចឹងយើងលែងយើងលែងតម្លាក់យើងអត់បាច់តម្លាក់ដើមទៀតទេអញ្ចឹងដើមវានឹងនៅត្រឹមហ្នឹងហើយហើយផ្លែវាអាស្រ័យលើដើមកន្លែងខ្លះគេទុកវាដើមវាល្អគេទុកដល់វែងទៅតែសារនេះដើមវាអត់សូវល្អទេខ្ញុំទុកបានតែ8ថ្នាក់ទេអញ្ចឹងបើសិនជាយើងទុកទៀតផ្លែវាអត់សូវធំទេដោយសារតែដើមវារៀងទូចវាអត់សូវល្អប្រហែលទេអញ្ចឹងយើងត្រូវក្តិចចុងចោលហើយនៅពេលដែលយើងក្តិចចុងចោលដើមវាលែងលួចហើយនេះយើងក្តិចអញ្ចឹងនេះក្តិចអញ្ចឹងនៅសល់តែមួយផ្កាចុងទៀតទេក្តិចចុងហើយអញ្ចឹងវាលែងលូតហើយដើមគឺនៅប្រវែងហ្នឹងអញ្ចឹងវាអស់ដើមលូតទៀតហើយទៅទៀតគឺយើងត្រូវដល់រយៈពេលដែលដាំថ្មីហើយពេញប៉ោះកណាដល់ពេលយើងកាត់ចុងអញ្ចឹងទៅផ្លែដែលនៅសល់ហ្នឹងវាធំធំល្អជាមើលពេលដែលយើងកាត់អញ្ចឹងហើយព្រោះអីនៅពេលដែលយើងកាត់ហើយជីដែលវាបឺតចូលទៅហ្នឹងគឺវាប្រព័ន្ធទៅលើអាផ្លែដែលនៅសល់ហ្នឹងហើយអញ្ចឹងដើមវាលែងលូតហើយវាចេញតែខ្នែងតិចតួចហើយគឺបញ្ជូនទៅផ្លែទាំងអស់ហើយអញ្ចឹងផ្លែដែលនៅសល់ប្រហែលតងចុងក្រោយហ្នឹងគឺវានឹងធំធំល្អល្អស្មើស្មើគ្នាអត់សូវមានទួយទេព្រោះអីជីវាបើទៅវាបញ្ចូលទៅផ្លែទាំងអស់ទាំងអស់បើការពេលយើងមិនទាន់កាត់អញ្ចឹងវាអាចបញ្ជូនទៅដើមវាអីចឹងទៅវាលាយគ្នាច្រើនអញ្ចឹងណាតែដល់ពេលយើងកាត់ចឹងហើយផ្លែនៅសល់គឺធំធំលឿនណាប៉ិនប៉ិនគ្នាល្អណាស់ព្រោះអីជីចេញមកគឺប្រព័ន្ធទៅតែផ្លែទេហើយអានេះវាដើមតិចតួចមែនទែនបងប្អូនដោយការខ្ញុំដាំសាមុនអត់អញ្ចឹងទេទុកបានច្រើនណាដល់ពេលដាំសានេះទុកបានតែ7បានតែ8អញ្ចឹងហើយដើមតិចតួចអញ្ចឹងយើងអត់អាចទុកវាយូរបានទេបើសិនជាយើងទុកវាយូរពេកវាខាត់ពេលដែរអញ្ចឹងណាយើងកាត់ត្រឹមហ្នឹងទៅយើងឆាប់បានដល់តលាក់អស់ទៅយើងដាំថ្មីទៀតបើសិនជាយើងកាន់តែទុកវាទៀតផ្លែសាក្រោយទៀតក៏វាអត់ធំដែរអញ្ចឹងយើងខាតខាតទាំងពេលខាតទាំងផ្លែវាអត់បានផលទេខាតទាំងជីទៀតអញ្ចឹងយើងត្រូវតម្លាក់វាចោលដើម្បីត្រៀមដាំថ្មីទៀតហើយអានេះវាត្រូវធ្វើអញ្ចឹងបើសិនជាយើងមិនធ្វើអញ្ចឹងទេខាតទាំងពេលខាតទាំងជីខាតទាំងពេលវេលាខាតទាំងអស់។